រដ្ឋមន្ត្រីការបរទេសរុស្ស៊ីបាននិយាយថាទឹកដីដែលនឹងបញ្ចូលក្រោមការធ្វើប្រជាមតិនិងត្រូវតម្កល់ទុកបន្ថែមទៀតនៅក្នុងរដ្ឋធម្មនុញ្ញរបស់រុស្ស៊ីនាពេលអនាគតហើយស្ថិតនៅក្រោមការការពារដោយរដ្ឋការកត់សម្គាល់របស់រដ្ឋមន្ត្រីរូបនេះធ្វើឡើងនៅកំឡុងពេលដែលតំបន់ចំនួន 4 នៅភាគខាងកើតនិងភាគខាងត្បូងអ៊ុយក្រែនដល់កំពុងកាន់កាប់ដោយរុស្ស៊ីបាននៅកំពុងធ្វើប្រជាមតិក្នុងគោលបំណងដាក់បញ្ចូល
ដែលតែកាបោះឆ្នោតប្រជាមតិនេះថាជាការបោះឆ្នោតដោយយោងលើការសម្រេចចិត្តតខ្លួននិងជាឆន្ទៈមួយផ្នែកនៃប្រជាជននិយាយភាសារុស្ស៊ីជាមួយគ្នារដ្ឋមន្ត្រីការបរទេសរុស្ស៊ីដដែលបានថ្លែងសន្ទរកថាទៅកាន់មហាសន្និបាតអង្គការសហប្រជាជាតិថាប្រទេសរុស្ស៊ីនឹងគោរពការបង្ហាញឆន្ទៈរបស់ប្រជាជនទាំងនោះហើយវិធានការនេះគឺដើម្បីបញ្ចប់ភាពវេទនារបស់ប្រជាជនជនជាតិភាគតិចនិយាយភាសារុស្ស៊ីដែលត្រូវបានរងការគាបសង្កត់ពីក
ូតដល់3សែននាក់បញ្ជូនទៅកាន់សមរភូមិប្រយុទ្ធនៅក្នុងប្រទេសអ៊ុយក្រែននោះមកប្រជាជនរុស្ស៊ីរាប់ម៉ឺននាក់បានសម្រុកចាកចេញពីប្រទេសកំណើតរបស់ពួកគេដើម្បីគេចចេញពីការកេណ្ឌទ័ពប៉ុន្តែក្រុងមូស្គូបានអះអាងថារហូតមកដល់ពេលនេះរុស្ស៊ីនៅមិនទាន់សម្រេចបិទព្រំដែនរបស់ខ្លួននៅឡើយសារព័ត៌មានអាល់ចៅហ្សេរ៉ាបានចេញផ្សាយកាលពីថ្ងៃច័ន្ទទី26ខែកញ្ញាថាប្រជាជនរុស្ស៊ីរាប់ម៉ឺននាក់កំពុងតែសម្រុកចេញពីប្រទេសកំណើតរបស់ពួកគេដើម្បីគេចចេញពីការកេណ្ឌទ័ពបញ្ជូនទៅប្រយុទ្ធនៅក្នុងប្រទេសអ៊ុយក្រែនក្រោយពេលរដ្ឋាភិបាលក្រុងមូស្គូបានចេញបទបញ្ជាជំរុញឲ្យមានការកេណ្ឌទ័ពជាលើកទី1ចាប់តាំងពីសង្គ្រាមលោកលើកទី2មកវិមានក្រំឡាំងរបស់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានបញ្ជាក់ថាក្រុងមូស្គូមិនទាន់សម្រេចបិទព្រំដែនរបស់រុស្ស៊ីដើម្បីរារាំងដល់បរិយាជនជាតិរុស្ស៊ីដែលរត់ភៀសខ្លួនចេញពីប្រទេសកិច្ចចេញពីការកេណ្ឌទ័ពនោះឡើយប្រជាជនរុស្ស៊ីបានចាក់ចេញពីប្រទេសកំណើតយ៉ាងច្រើនបែបនេះបានកាត់ឡើងអស់រយៈ
ពេលជាច្រើនថ្ងៃកន្លងមកហើយក្រោយពេលរុស្ស៊ីបានចល័តតបមួយផ្នែកសម្រាប់ទៅចូលរួមនៅក្នុងសង្គ្រាមនៅអ៊ុយក្រែនលោកឌីមីត្រីពេស្កូវបានថ្លែងទៅកាន់ក្រុមអ្នកយកព័ត៌មានកាលពីថ្ងៃច័ន្ទក្រោយពេលមានសំណួរលើកឡើងអំពីការបិទព្រំដែនរបស់រុស្ស៊ីថាខ្ញុំមិនបានដឹងអំពីបញ្ហានេះទេប៉ុន្តែគិតត្រឹមវេលានេះរុស្ស៊ីមិនមានការបិទព្រំដែននៅឡើយទោះជាយ៉ាងណារហូតមកដល់ពេលនេះមានសេចក្តីរាយការណ៍ថារុស្ស៊ីអាចនឹងបិទព្រំដែនដែលនាំឲ្យមានភាពចលាចលចាប់តាំងពីប្រធានាធិបតីលោកវ្លាឌីមៀពូទីនបានចេញបញ្ជាកាលពីសប្តាហ៍មុនដើម្បីកេណ្ឌទ័ពបំរុងរាប់សែនអ្នកបញ្ជូនទៅចូលរួមនៅក្នុងសង្គ្រាមដែលបានអូសបន្លាយអស់រយៈពេលជាង7ខែនៅក្នុងប្រទេសអ៊ុយក្រែនដោយឡែកជើងហោះហើរចាក់ចេញពីប្រទេសរុស្ស៊ីបានលូអស់ហើយរថយន្តបានជាប់គាំងនៅតាមច្រកព្រំដែនរបស់រុស្ស៊ីបើតាមសេចក្តីរាយការណ៍ក៏ត្រឹមតែរយៈពេល48ម៉ោងនៅផ្លូវតែមួយគត់ទៅកាន់ព្រំដែនហ្សុកស៊ីដែលជាប្រទេសជិតខាងគ្រប់គ្រងលោកខាងលិចបំរុងនិងអនុញ្ញាតឲ្យពលរដ្ឋរុស្ស៊ីចូលដោយគ្មានទិដ្ឋាការលោកដេវីតជាជនជាតិរុស្ស៊ីបានប្រាប់ឈ្មោះក្រៅផ្លូវការនៅក្នុងបទសម្ភាសន៍ជាមួយនឹងទីភ្នាក់ងារសារព័ត៌មាន AP នៅជិតព្រំដែនជាមួយហ្សុកស៊ីដោយសារតែការភ័យខ្លាចពីការតាមព្យាបាទថាខ្ញុំដឹងថាប្រជាជនទាំងអស់ស្ថិតក្នុងការភ័យខ្លាចយើងកំពុងតែរត់ចេញពីប្រទេសកំណើតរបស់យើងដោយសារតែការភ័យខ្លាចពីរបបរបស់លោកពូទីនដែលជួររថយន្តយ៉ាងច្រើននៅលើដងផ្លូវទៅកាន់ព្រំដែនឆ្លងកាត់ជាមួយនឹងប្រទេសកាហ្សាក់ថាននិងម៉ុងហ្គោលីប្រជាជនរុស្ស៊ីរាប់ម៉ឺននាក់បាននឹងកំពុងរត់គេចខ្លួនចេញពីការកេណ្ឌទ័ពរបស់លោកប្រធានាធិបតីពូទីនវីដេអូស្ដែងរុស្ស៊ីបាញ់ស្រោចដោយគ្រាប់ភ្លៀងលើភូមិដែលអ៊ុយក្រែនទៅរំដោះបានក្រសួងការពារជាតិអ៊ុយក្រែនបានចែករំលែកវីដេអូគួរឲ្យរន្ធត់មួយដែលបង្ហាញពីរុស្ស៊ីបាញ់ស្រោចដោយគ្រាប់ភ្លៀងលើភូមិមួយរបស់អ៊ុយក្រែនដោយកំទេចអាគារនិងភ្លឺពេញផ្លូវអ៊ុយក្រែនអះអាងថាភូមិអូសឺនដែលទៅរំដោះបាននៅក្នុងទីក្រុងដូណេតត្រូវបានកំណត់គោលដៅដោយកងកម្លាំងវិមានក្រឹមឡាំងពោលគឺត្រឹមតែប្រមាណថ្ងៃប៉ុណ្ណោះបន្ទាប់ពីទីក្រុងគៀវបើកការវាយប្រហារដោយផ្លេកបន្តដណ្ដើមទឹកដីមកវិញក្រសួងការពារជាតិអ៊ុយក្រែនបានចែករំលែកវីដេអូកាលពីថ្ងៃអង្គារទី20ខែកញ្ញាដោយនិយាយថាគ្រាប់កាំភ្លើង 9M20PS របស់រុស្ស៊ីបានធ្លាក់លើភូមិអូសឺនដែលទៅរំដោះបាននៅក្នុងតំបន់ដូណេតអូសឺនគឺជាភូមិមួយនៅក្នុងក្រុងបាក់មុតរ៉ាយ៉នក្នុងតំបន់ដូណេតភាគខាងកើតប្រទេសអ៊ុយក្រែនវីដេអូនេះត្រូវបានបញ្ចេញមុនពេលប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនប្រកាសពីការកេណ្ឌទ័ពមួយផ្នែកក្នុងប្រទេសរុស្ស៊ីខណៈសង្គ្រាមនៅអ៊ុយក្រែនឈានជិតដល់ខែទី7សន្ទរកថារបស់លោកពូទីនទៅកាន់ជនរួមជាតិបានកើតឡើងមួយថ្ងៃបន្ទាប់ពីតំបន់គ្រប់គ្រងដោយរុស្ស៊ីនៅភាគខាងកើតនិងភាគខាងត្បូងអ៊ុយក្រែនបានប្រកាសផែនការរៀបចំការបោះឆ្នោតដើម្បីក្លាយជាផ្នែកមួយនៃប្រទេសរុស្ស៊ីកិច្ចខិតខំប្រឹងប្រែងដែលគាំទ្រដោយវិមានក្រឹមឡាំងដើម្បីលេបយកតំបន់ចំនួន4អាចកំណត់ជាដំណាក់កាលកាន់តែសំខាន់សម្រាប់ទីក្រុងមូស្គូក្នុងសង្គ្រាមបន្ទាប់ពីអ៊ុយក្រែនទទួលជោគជ័យនៅលើសមរភូមិការបោះឆ្នោតប្រជាមតិនឹងចាប់ផ្ដើមនៅថ្ងៃសុក្រក្នុងតំបន់លូហានខឺសុននិងផ្នែកមួយដែលគ្រប់គ្រងដោយរុស្ស៊ីគឺសាបូរីឈៀនិងដូណេតតំណាងការបរទេសរុស្ស៊ីបានអះអាងថារុស្ស៊ីមានមនោគមវិជ្ជាស្ដីពីសន្តិសុខនុយក្លេអ៊ែរដែលជាឯកសារបើកចំហនិយាយអំពីសិទ្ធិរបស់រុស្ស៊ីប្រើប្រាស់អាវុធប្រឡាយជីវិតសមជាថានៅក្រៅប្រធាននាយកប្រទេសរុស្ស៊ីប្រកាសប្រាក់គ្រប់មជ្ឈបាយទាំងអស់ដើម្បីការពារទឹកដីរុស្ស៊ីអនុប្រធានក្រុមប្រឹក្សាសន្តិសុខជាតិរុស្ស៊ីដែលធ្លាប់ជាអតីតប្រធានទឹកដីរុស្ស៊ីលោកមេតវេដេវបាននិយាយថាមជ្ឈបាយដែលលោកពូទីនបានលើកឡើងនោះគឺមានផងដែរការប្រើប្រាស់អាវុធយុទ្ធសាស្ត្រនុយក្លេអ៊ែរសជានិតចាជីការក៏សម្គាល់ចិននិងឥណ្ឌាដែលធ្លាប់បានបដិសេធមិនថ្កោលទោសរុស្ស៊ីដែលធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែនក៏បានបញ្ចេញយោបល់របស់ខ្លួនដែរនៅមហាសន្និបាតអង្គការសហប្រជាជាតិនេះតើចិននិងឥណ្ឌាមានបានផ្លាស់ប្ដូរជំហររបស់ខ្លួនដែរទេពុផាតេតងនឹងសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែននេះចាស់សេចក្ដីឡើងថ្លែងនៅថ្ងៃតែមួយជាមួយនឹងរដ្ឋមន្ត្រីការបរទេសរុស្ស៊ីនៅមហាសន្និបាតអង្គការសហប្រជាជាតិប្រមុខការបរទេសចិនហើយនឹងប្រមុខការបរទេសឥណ្ឌាមិនបានបង្ហាញជំហរគាំទ្ររុស្ស៊ីហើយក៏មិនបាននិយាយចំចំពីការបោះឆ្នោតប្រជាមតិរបស់រុស្ស៊ីនៅក្នុងការកាត់យកទឹកដីអ៊ុយក្រែនដែរក៏ប៉ុន្តែទោះបីជាមិនបានរិះគន់ចំចំរុស្ស៊ីក៏ប៉ុន្តែគេអាចយកខ្លះថារដ្ឋមន្ត្រីការបរទេសចិនហើយនឹងរដ្ឋមន្ត្រីការបរទេសឥណ្ឌានេះសុចនិតរៀបចិត្តខ្លះដែរដែលឃើញរុស្ស៊ីដែលចិនហើយនឹងឥណ្ឌាបដិសេធមិនកៅទោះនៅក្នុងរឿងធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែនកន្លងមកនោះគឺនៅតែបន្តផ្កើនរៀបចំការបោះឆ្នោតប្រជាមតិមួយទៀតដើម្បីកាត់យកទឹកដីអ៊ុយក្រែនបន្ថែមទៀតហើយនឹងនៅលើកនេះគឺនៅបានគម្រាមប្រាអាវុធនុយក្លេអ៊ែរទៀតផងឥណ្ឌាហើយនឹងចិនសុចនិតដែលសម្លឹងផលប្រយោជន៍ពីទំនាក់ទំនងសេដ្ឋកិច្ចជាពិសេសការទិញប្រេងហើយនឹងអាវុធពីរុស្ស៊ីនៅពេលនេះគឺហាក់ដូចជាដកខ្លួនជិតឆ្ងាយបន្តិចពីរុស្ស៊ីហើយនឹងបានទាមទារឲ្យភាគីចំនួននឹងត្រឡប់មកចរចាហើយនឹងគោរពដែនអធិបតេយ្យភាពរៀងៗខ្លួនថ្លែងនៅមហាសន្និបាតអង្គការសហប្រជាជាតិរដ្ឋមន្ត្រីការបរទេសឥណ្ឌាបាននិយាយថា
នៅពេលដែលសង្គ្រាមអ៊ុយក្រែនកាន់តែនៅបន្តឆេះសន្ធោសន្ធៅគេគឺបានសួរពីជំហររបស់ឥណ្ឌាតើនៅខាងណានៅខាងរុស្ស៊ីឬក៏នៅខាងអ៊ុយក្រែនឥណ្ឌាវិញចង់បញ្ជាក់ថាឥណ្ឌាគឺនៅឈរនៅខាងសន្តិភាពនៅខាងភាគីណាដែលគោរពច្បាប់អន្តរជាតិហើយនៅនៅខាងក្រុមណាដែលទាមទារឲ្យមានការចរចាការទូតដើម្បីរកច្រកចេញឲ្យវិបត្តិអ៊ុយក្រែនដូច្នេះជំហររបស់ឥណ្ឌាច្បាស់ណាស់គឺគាំទ្រសកម្មភាពរបស់អង្គការសហប្រ
ចាស់ជំរាបសួរសុចនិតចាប់បុផាបន្តពីរងការវិប្រហារីគុណពីមេដឹកនាំលោកខាងលិចដោយសារការរៀបចំបោះឆ្នោតប្រជាធិបតេយ្យដើម្បីកាត់យកទៅដោយអ៊ុយក្រែនរុស្ស៊ីតំណាងដោយរដ្ឋមន្ត្រីការបរទេសបានឡើងនិយាយការពីខ្លួននៅមហាសន្និបាតអង្គការសហប្រជាជាតិរុស្ស៊ីបានចូលធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែនជាង7ខែមកហើយហើយចាប់តាំងពីថ្ងៃសុក្រអាញាធិបតេយ្យនៅតំបន់4របស់អ៊ុយក្រែនដែលកាន់កាប់ដោយកងទ័ពរុស្ស៊ីក៏
Lavrov ban lang nige ka pi patabat ka yo thia pi seh robos Russia ne Ukraine tha vie kat lang doy sa tae Russia nung khmien chmreu ba tam rat mantrey ka bote Russia doy sa tae asamattapheap cho cha robos krom prateh lok khang lech hai nung mahachata thveu sangkream robos ratthapibal Ukraine dai vie praha te leu prachachon ne tamon Donbas phiek khang kat Ukraine nu Russia kuk khmien chmreu avai phseng krai tae pi banchun kong tob ទឹកបាក់ប្រតិបត្តិការពិសេសនៅអ៊ុយក្រែនដើម្បីការពារជនជាតិរុស្ស៊ីការពារអ្នកនិយាយភាសារុស្ស៊ីដែលកំពុងតែរងការគំរាមកំហែងខាងផ្នែកសន្តិសុខនៅតំបន់ដុនបាសដើម្បីបញ្ជាក់អំណាចអំណាងរបស់ខ្លួនសេចក្តីនេះរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកបានសងសម្ដីរបស់ប្រធានបដិអ៊ុយក្រែនលោក Zelensky ដែលរៀបចំការបោះឆ្នោតប្រជាមតិដើម្បីភ្ជាប់ខ្លួនទៅក្នុងទឹកដីរុស្ស៊ីនោះក៏ព្រោះតែដោយសារតែសម្ដីរើសអើងរបស់ប្រធានទឹកដីអ៊ុយក្រែនដែរប្រជាជនទាំងនោះគឺចង់ទាមទារគ្រប់គ្រងទឹកដីដែលធ្លាប់ជាកម្មសិទ្ធិរបស់ជីដូនជីតារបស់ពួកគេដូច្នេះរុស្ស៊ីមានតែជំរុញឲ្យក្តីប្រាថ្នារបស់ពួកគេទាំងនោះបានសម្រេចហើយរុស្ស៊ីសន្យានឹងការពារទាំងស្រុងទឹកដីអ៊ុយក្រែនទាំងនោះនៅក្នុងករណីដែលលទ្ធផលឆ្នោត
ដោយអាមេរិកថាពេលនេះកំពុងតែមានប៉ុនប៉ងចង់បំផ្លាញប្រទេសរុស្ស៊ីអាស៊ីជានិត ចាប់បោះដោយឡាយប្រមុខការបរទេសអះអាងថានឹងការពារទាំងស្រុងដែនដីអ៊ុយក្រែនដែលនឹងប្រកាសភ្ជាប់ខ្លួនជាមួយរុស្ស៊ីនោះមានន័យថាយ៉ាងម៉េចថារុស្ស៊ីនឹងប្រើអាវុធនុយក្លេអ៊ែរដើម្បីការពារទឹកដីដែលខ្លួននឹងកាត់យកពីអ៊ុយក្រែនមិនឬបុប្ផា ចាស់ជំនិតនៅក្នុងសន្និសីទដូវែនដែលរៀបចំឡើងនៅក្រៅការថ្លែងថ្លែងរបស់លោកនៅមហាសន្និបាតអង្គការសហប្រជាជាតិប្រមុខការបរទេសរុស្ស៊ីបាននិយាយចំអកដាក់ក្រុមប្រទេសលោកខាងលិចថាកំពុងតែការរកចិត្តដែលថារុស្ស៊ីហើយនឹងថារុស្ស៊ីនឹងគោរពឆន្ទៈការសម្រេចចិត្តរបស់ប្រជាជនដែលធ្លាប់រស់នៅឈឺចាប់ជាច្រើនឆ្នាំមកហើយដោយសារតែរបបណាស៊ីនៅអ៊ុយក្រែនហើយដែលចង់ភ្ជាប់ខ្លួនទៅរស់នៅក្រោមការគ្រប់គ្រងរបស់
ងនឹងបើកការពិភាក្សាស្តីពីការដាក់បញ្ចូលតំបន់ភាគខាងត្បូងហើយនិងភាគខាងកើតអ៊ុយក្រែនទៅក្នុងទឹកដីរុស្ស៊ីនោះនៅថ្ងៃប្រហ័សទី29កញ្ញាសប្តាហ៍ក្រោយពោលគឺនៅ2ថ្ងៃក្រោយការបិទបញ្ចប់នៃការបោះឆ្នោតប្រជាមតិនៅក្នុងតំបន់ទាំង4នៅអ៊ុយក្រែនលោកបានសួរវិញថាតើរុស្ស៊ីនឹងប្រើអាវុធនុយក្លេអ៊ែរដើម្បីការពារទឹកដីអ៊ុយក្រែនដែលរុស្ស៊ីនឹងដាក់ភ្ជាប់ទៅក្នុងទឹកដីរុស្ស៊ីនៅក្រៅការបោះឆ្នោតប្រជាមតិដែរឬទេនោះគឺថាប្រមុខការបរទេសរុស្ស៊ីសុចនីតបានបញ្ជាក់ថាទឹកដីទាំងឡាយណាដែលត្រូវភ្ជាប់ទៅក្នុងផែនទីទឹកដីរុស្ស៊ីហើយទៅតាមការចែងរបស់រដ្ឋធម្មនុញ្ញគឺនឹងទទួលបានការការពារទាំងស្រុងពីរដ្ឋរុស្ស៊ី
មានន័យថារដ្ឋច្បាប់មនុស្សកុំវិជ្ជាយុទ្ធសាស្ត្ររបស់សហព័ន្ធរុស្ស៊ីនឹងត្រូវអនុវត្តពេញនឹងត្រូវអនុវត្តពេញដែនដីរុស្ស៊ីដោយសង្កត់ធ្ងន់ពីមនុស្សកុំវិជ្ជារបស់រុស្ស៊ីតាក់ទងទៅនឹងការប្រើប្រាស់អាវុធនុយក្លេអ៊ែរសុជនិតប្រធានាធិបតីចិនលោកស៊ីជីនពីងចម្រាញ់ឲ្យកងទ័ពចិនផ្ដោតលើការត្រៀមខ្លួនសម្រាប់ការធ្វើសង្គ្រាមក្រោយអាមេរិកនៅតែកុកលឿនបញ្ជូននាវាឆ្លងកាត់ច្រកសមុទ
នៅពេលខាងមុខឬក៏អនុទេទោះបីជាយ៉ាងណាក៏ដោយទីក្រុងប៉េកាំងបានប្រមានសរុបអាមេរិកម្ដងហើយម្ដងទៀតប្រឆាំងនឹងការបង្កហេតុនៅក្នុងច្រកសមុទ្រតៃវ៉ាន់ខណៈដែលទីក្រុងវ៉ាស៊ីនតោននៅបន្តបញ្ជូននាវាច្បាំងរបស់ខ្លួនទៅកាន់តំបន់នោះនេះបានយងតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនស៊ីនហួរនៅថ្ងៃទី22ខែកញ្ញាឆ្នាំ2022ដែលបានថ្លែងនៅក្នុងសន្ត្រកថារបស់លោកនៅក្នុងសខាសាឡាស្ដីពីកំណែតម្រង់ការពិជិតនឹងកងកម្លាំងប្រដាប់អាវុធថាកងទ័ពរំដោះប្រជាជនចិន PLA គួរតែផ្ដោតការយកចិត្តទុកដាក់លើការរៀបចំសកម្មភាពយុទ្ធាសម្រាប់ការចូលរួមនាពេលអនាគតក្នុងអរិភាពលោកស៊ីបានគូបញ្ជាក់ថាវាជាការចាំបាច់នៅក្នុងការសង្ខេបដោយមនសិការនិងអនុវត្តបទពិសោធន៍ជោគជ័យក្នុងកំណែតម្រង់ធ្វើជាម្ចាស់នៃស្ថានភាពថ្មីនិងយល់តម្រូវការនៃភារកិច្ចផ្ដោតលើការរៀបចំសម្រាប់សង្គ្រាមនិងមានភាពក្លាហានក្នុងការរុករកនិងច្នៃប្រឌិតលោកប្រធានាធិបតីបានផ្ដល់ការណែនាំថ្មីដល់យោធាដែលជាផ្នែកមួយនៃសាររបស់លោកដល់កម្ពុជាតម្រង់ដែលកំពុងបន្តនៃកងទ័ពរំដោះប្រជាជនចិន PLA កម្ពុជាតម្រង់យោធាត្រូវបានចាប់ផ្ដើមក្នុងឆ្នាំ2015ហើយរួមបញ្ចូលនៃកិច្ចខិតខំប្រឹងប្រែងរៀបចំរចនាសម្ព័ន្ធឡើងវិញនិងទំនើបកម្មមួយចំនួនក៏ដូចជាយន្តការផ្ដល់យោបល់ដែលបុគ្គលិកសេវាកម្មចិនអាចដាក់សំណើបង្កើនប្រសិទ្ធភាពសម្រាប់កងកម្លាំងយោធាកម្ពុជាតម្រង់នេះត្រូវបានគេរំពឹងថានឹងកាត់បន្ថយទំហំនៃកងទ័ពខណៈដែលការធ្វើឲ្យប្រសើរឡើងនូវសមត្ថភាពយោធាទាំងមូលរបស់កងទ័ពរំដោះប្រជាជនចិនការកាត់បន្ថយនេះពាក់ព័ន្ធទៅនឹងការបង្កើតកងទ័ពប្រភេទថ្មីទាំងស្រុងផងដែរដូចជាកងកម្លាំងសង្គ្រាមតាមអ៊ីនធឺណិតនិងការបំបែកគ្រឿងសព្វាវុធយុទ្ធសាស្ត្រទៅជាសាខាដាច់ដោយឡែកសម្រាប់ការគ្រប់គ្រងកាន់តែប្រសើរការផ្លាស់ប្ដូររបស់លោកស៊ីមានក្នុងចិត្តសម្រាប់យោធាគឺសម្ដៅធ្វើឲ្យកងទ័ពរំដោះប្រជាជនចិនក្លាយជាកម្លាំងដែលអាចសម្រេចបាននិងមានសមត្ថភាពនៅក្នុងការប្រឈមមុខនឹងគូប្រជែងដ៏ធ្ងន់ធ្ងរដែលប្រដាប់ដោយអាវុធទំនើបកម្ពុជាតម្រង់និងទំនើបភាពវុវនីកម្មត្រូវបានគេរំពឹងថានឹងកើនឡើងយ៉ាងខ្លាំងនៅឆ្នាំ2035គូបញ្ជាក់ផងដែរថាយោធាចិនតែងតែជួបប្រទះនូវភាពតានតឹងជាមួយកងកម្លាំងអាមេរិកនៅសមុទ្រចិនខាងត្បូងនិងច្រកសមុទ្រតៃវ៉ាន់ដែលទីក្រុងវ៉ាស៊ីនតោនបញ្ជូននាវាច្បាំងរបស់ខ្លួនក្រោមលេសនៃសេរីភាពនៃបេសកកម្មនាវាចរទីក្រុងប៉េកាំងបានប្រមានសហរដ្ឋអាមេរិកម្ដងហើយម្ដងទៀតប្រឆាំងនឹងការបង្កហេតុដោយកាត់សម្គាល់ថាថ្ងៃណាមួយពួកគេអាចនឹងនាំឲ្យមានការប្រឈមមុខដាក់គ្នាដោយប្រដាប់អាវុធដោយចៃដន្យលើពីនេះទំនាក់ទំនងចិនអាមេរិកកាន់តែយ៉ាប់យ៉ឺននៅខែសីហាកន្លងទៅនេះបន្ទាប់ពីប្រធានសភាអាមេរិកលោកស្រី Nancy Pelosi បានសម្រេចចិត្តទៅទស្សនកិច្ចនៅកោះតៃវ៉ាន់ដែលជាកោះមួយដែលទីក្រុងប៉េកាំងចាត់ទុកជាផ្នែកដែលមិនអាចកាត់ផ្ដាច់បាននៃទឹកដីរបស់ខ្លួនប្រទេសចិនបានចោទប្រកាន់សហរដ្ឋអាមេរិកបានរំលោភលើគោលការណ៍ចិនតែមួយនិងលើកទឹកចិត្តដល់កងកម្លាំងឯករាជ្យតៃវ៉ាន់ក៏ដូចជាហៅអាកប្បកិរិយារបស់លោកស្រី Pelosi ថាមិនអាចទទួលយកបាននិងបង្ក